ថ្ងៃប្រជុំធំនេះបងប្អូនយើងសម្រុកមកលេងទីនេះច្រើនមែនតែនស្ទះផ្លូវកកកុញតែម្ដងហើយបងប្អូនអរគ្នាគឺមិនដឹងមកពីណាទេដូចទឹកបាក់ទំនប់ចឹងបងប្អូនយើងនឹងហើយអ្នកប៉ោយប៉ែតប្រហែលជាស្គាល់ហើយកន្លែងមួយកន្លែងនេះបងប្អូនអរគ្នាគឺអូខេដនយើងនឹងបងប្អូនអរគ្នាឥឡូវនឹងគេធ្វើសំណង់ថ្មីផងអីផងហើយមានកន្លែងលេងទឹកលេងអីផងទៅវាទៅគួរឲ្យចង់លេងតាក់ទាញខ្លាំងមែនតែនអ្នកមកលេងច្រើនមែនតែនហើយខ្ញុំមកនេះគឺមកម៉ោង5ម៉ោង6មនុស្សនៅច្រើនឡើយតែអ្នកលក់គាត់ថាបងអញមកពីថ្ងៃវិញបាច់និយាយទៅនៅរកផ្លូវចេញអត់ឃើញទៅស្ទះផ្លូវណាបងប្អូនអើយដោយសារតែអ្នកលក់ក៏គាត់ថាគាត់លក់តាំងពីព្រឹកមកបងប្អូនអើយទូផិតទូអីមកទូពេញបុកឥឡូវអស់លលីងបុកលហុងបុកអីអស់លលីងតែម្ដងបងប្អូនយើងគឺមនុស្សមកលេងច្រើនមែនតើអូយបងប្អូនអរគ្នាខ្ញុំមិនដែលឃើញទេបងប្អូនអរគ្នាហ្នឹងហើយបងប្អូនអរគ្នាស្គាល់ហើយទៅអូខេដនយើងហ្នឹងបងប្អូនអរគ្នាឥឡូវគេធ្វើសំណង់ថ្មីទៀតគេនឹងបើកទឹកឲ្យលេងអីចឹងបងប្អូនអរគ្នាសម្រាប់តែបងប្អូនចង់មករីឡេកមកឈៀជាមួយមិត្តភ័ក្តិមួយក្រុមការងារមួយអីចឹងបងប្អូនគឺអេមខ្លាំងមែនតើគឺទេសភាពនៅទីនេះគឺស្អាតដល់ពេលល្ងាចបងប្អូនគឺមើលទៅឃើញថ្ងៃលិចនៅជាប់នឹងនេះតែម្ដងបងប្អូនអរគ្នានៅជាប់នឹងផ្ទៃទឹកមើលទៅស្អាតខ្លាំងមែនតើបងប្អូនអរគ្នានេះដូចបងប្អូនបានឃើញទស្សនវិជ្ជានៅថ្ងៃលិចនៅសំណង់ដែលគេទំធ្វើថ្មីកន្លែងហ្នឹងវាទឹកវារាក់ដែរបងប្អូនអាចចុះលេងបានអីចឹងបងប្អូនអរគ្នាហើយបន្តិចទៀតដល់ពេលដែលគេធ្វើគេនឹងបើកឲ្យយើងលេងទឹកលេងអីចឹងសប្បាយមួយយ៉ាងដែរបងប្អូនអរគ្នាមើលយូរទៅស្តៀងនឹងកំពីងពួយដែរបងប្អូនអរគ្នាហ្នឹងហើយកុំភ្លេចមកលេងឲ្យបានច្រើនអ្នកនរគ្នាមកថតរូបស្អាតបងប្អូនគឺផ្ទៃទឹកនៅជាប់នឹងផ្ទៃមេឃមើលទៅស្អាតមែនទែនមេឃថ្ងៃហ្នឹងគឺអំណោយផលខ្លាំងទៀតហើយខ្ញុំថតរូបអត់សូវបានស្អាតដោយសារតែយប់ហើយបងប្អូនអរគ្នាខ្ញុំមកម៉ោង5:06ហើយវារឿងល្ងឹតហើយបងប្អូនអរគ្នាថតអត់សូវបានស្អាតទេហើយឥឡូវហ្នឹងបងប្អូនយើងក៏នាំគ្នាធ្វើដំណើរត្រឡប់ទៅវិញបដាបងប្អូនខ្លះក៏គាត់នៅតដល់យប់អីចឹងបងប្អូនអរគ្នាមើលថ្ងៃលិចអីចឹងបងប្អូនអរគ្នាគឺផ្ទៃទឹកជាប់នឹងផ្ទៃមេឃមើលទៅស្អាតល្វឹងល្វើយដល់ខែនេះខែវស្សាចឹងទឹកវាលិចបងប្អូនមើលទៅស្អាតខ្លាំងមែនទែន